ប្រើធွာក្តៅម្ដងអភិបាលរាជធានីភ្នំពេញទុកពេលឲ្យមួយសប្តាហ៍ដើម្បីរុះរើផ្ទះបណ្ដែតទឹកផ្ទះទូកតូចនិងសំណង់មិនរៀបរយនៅលើផ្ទៃទន្លេនៅភូមិសាស្ត្ររាជធានីភ្នំពេញ បងប្អូនជាទីគោរពរាប់អានរដ្ឋបាលរាជធានីភ្នំពេញលោកឃុំស្រេងអភិបាលនៃគណៈអភិបាលរាជធានីលោកបានចេញនូវសេចក្តីសម្រេចមួយដើម្បីបើកកាត់បណ្ដាច់ចំពោះផ្ទះបណ្ដែតទឹកក៏ដូចជាទូកបណ្ដែតទឹកដែលមានលក្ខណៈមិនមានរបៀបរៀបរយក៏ដូចជាមានលក្ខណៈនៅក្នុងការបន្តបង់បាននៅក្នុងទឹក បងប្អូនប្រកាសជាបានជឿហើយដែលនៅរាជធានីភ្នំពេញនៅមាត់ទន្លេនៅពេលបច្ចុប្បន្ននេះគឺសម្បូរណាស់ផ្ទះបណ្ដែតទឹកទូកបណ្ដែតទឹកដែលជាភៀចច្រើនគឺជាខ្មែរអ៊ីស្លាមក៏ដូចជាភៀចច្រើនគឺជាជនជាតិវៀតណាមដែលរស់នៅក្នុងផ្ទះបណ្ដែតទឹកនេះហើយពួកគេចូលចិត្តរស់នៅណាស់ងាយស្រួលនៅក្នុងការបើកបន្ទោបង់ក៏ដូចជាងាយស្រួលនៅក្នុងការបើកធ្វើសកម្មភាពអ្វីផ្សេងៗនៅក្នុងទឹកជាដើម ករណីនេះផងដែរនៅព្រឹកថ្ងៃទី2ខែមិថុនាឆ្នាំ2021លោកបានចេញសេចក្តីជូនដំណឹងស្ដីអំពីការរុះរើផ្ទះចល័តចិញ្ចឹមត្រីផ្ទះបណ្ដែតទឹកទូកផ្ទះតូចៗនៅលើទូកនិងសំណង់មិនរៀបរយនៅលើផ្ទៃទន្លេនៅភូមិសាស្ត្ររាជធានីភ្នំពេញដោយទុករយៈពេលឲ្យត្រឹមតែមួយសប្តាហ៍កត់ចាប់ពីថ្ងៃបរិច្ឆេទបាន សេចក្តីជូនដំណឹងនេះតទៅហើយបើផុតរយៈពេលនេះនឹងមានវិធានការរដ្ឋបាលដោយពុំទទួលខុសត្រូវរាល់ការខូចខាតឬការបាត់បង់ណាមួយឡើយហើយនៅក្នុងករណីរឿងរស់និងបើកសាងសំណុំរឿងបញ្ជូនទៅកាន់តុលាការអនុវត្តតាមផ្លូវច្បាប់តែម្ដងរដ្ឋបាលរាជធានីភ្នំពេញលោកក៏បានបញ្ជាក់ថាព្រោះនៅពេលកន្លងមកមានជនឆ្លៀតឱកាសមួយចំនួន បានបើលបលួចធ្វើការចិញ្ចឹមត្រីដោយដាក់បែលចិញ្ចឹមត្រីបាននៅក្នុងផ្ទះបណ្ដែតទឹករបស់ខ្លួនក៏ដូចជានៅក្នុងផ្ទះតូចៗនិងសំណង់មិនរៀបរយនៅលើផ្ទៃទន្លេហើយកន្លែងខ្លះទៀតបានកែប្រែកន្លែងស្នាក់នៅដោយខុសច្បាប់យ៉ាងអនាធិបតេយ្យដែលបង្កឲ្យមានការបាត់បង់សំណាប់ធ្នាប់ ប៉ះពាល់ដល់ផ្លូវនាវាប៉ះពាល់ដល់ប្រព័ន្ធអេកូឡូស៊ីមានចរន្តទឹកហូរនិងគោកនិងរាក់ជាដើមនោះពិសេសការប្រើប្រាស់បាទចំណីសម្រាប់ត្រីចិញ្ចឹមដែលការបញ្ចេញកាកសំណល់ឬក៏ការបន្ទោបង់ដែលមិនសមរម្យពាវៀលពាការនៅក្នុងទន្លេការធ្វើឲ្យខូចខាតបាទយ៉ាងធ្ងន់ធ្ងរទៅលើជីវៈចម្រុះនៅក្នុងទឹក ការខូចគុណភាពទឹកបំពុលបរិស្ថាននិងធ្វើឲ្យប៉ះពាល់ដល់សុខភាពប្រជាជនដែលបានប្រើប្រាស់ទឹកមិនស្អាតទៀតផងដែរករណីនេះក៏សូមជម្រាបជូនផងដែរថាបាទសូមមេត្តាអនុវត្តឲ្យបានខ្ជាប់ខ្ជួនដែលរដ្ឋបាលរាជធានីភ្នំពេញលោកទុកពេលឲ្យតែមួយសប្តាហ៍តែប៉ុណ្ណោះសម្រាប់ប្រជាពលរដ្ឋបាទគ្រប់លំដាប់ថ្នាក់ដែលរស់នៅក្នុង ផ្ទះបណ្ដែតទឹកក្នុងទូកបណ្ដែតទឹកក៏ដូចជាបាទសំណង់បណ្ដែតទឹកដែលមានរបៀបមិនរៀបរយហើយលួចចិញ្ចឹមត្រីដែលបង្កហានិភ័យជាពិសេសកង្វក់ទឹកដែលអាចធ្វើឲ្យទឹកមានកង្វក់នោះហើយនឹងបង្កឲ្យមានការលំបាកដូច្នេះសូមមេត្តារុះរើជាបន្ទាន់ព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូមSubscribe និង Like